ជាពុញ្ញខេតដែលយើងទាំងអស់គ្នាជាពុទ្ធបរិស័ទជាសាសនិកជនត្រូវតែបំពេញនៅទេយទានចំពោះព្រះអង្គទេយទាននៃយើងត្រូវបំពេញតាមសទ្ធាជ្រះថ្លារៀងខ្លួនហើយថ្ងៃនេះបើអស់លោកទាំងអស់មានសទ្ធាជ្រះថ្លាដាក់ជាចង្ហាន់បិណ្ឌបាតក្រៅពីនោះមាននំចំណីដោយតែពុទ្ធបរិស័ទលាវរបស់យើងដែលក៏តែងតែរៀបចំមកជាហោហែនោះចំណែកខ្មែរយើង ឬក៏ពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាអាចឧបត្ថម្ភជាបច្ច័យទោះមួយរោពីអរគុណក្តីក៏អាចប្រគៀនផ្ទាល់ផ្ទាល់ព្រះអង្គបានដែរគឺយើងដាក់នៅក្នុងថង់យាមរបស់ព្រះអង្គដូច្នេះសូមឲ្យពុទ្ធបរិស័ទលោកស្រីអស់លោកអ្នកនាងកញ្ញាសប្បុរសជនដែលមានសទ្ធាជ្រះថ្លាសូមតាំងចិត្តឧទ្ទិសបុណ្យឧទ្ទិសកុសលរបស់យើងថ្ងៃនេះចំពោះពុទ្ធវិរៈបរិសុទ្ធជីដូនជីតាមេត្តាបិតាញាតិកាទាំង 7 សន្តានរបស់យើងទាំងអស់គ្នាដែលបានចែកឋានទៅកាន់លោកខាងមុខហើយនោះសូមឲ្យអស់លោកទាំងអស់នោះជួយដឹងជួយនឹងហើយទទួលអនុមោទនាបុណ្យកុសលរបស់យើងដែលកំពុងតែបំពេញនេះបាទខ្ញុំគ្រាន់តែជួយជម្រាបរំលឹកត្រួសត្រាសដើម្បីឲ្យសទ្ធារបស់អស់លោកបានរឹងរឹតតែជ្រះថ្លាទ្វេឡើងទៀតជាពិសេសយើងទាំងអស់គ្នាដែលកំពុងតែឈរនៅទីនេះគឺជាកន្លែងដែលយើងនឹងចាប់ផ្ដើមសាងសង់ នៅព្រះវិហារដែលជាកន្លែងសម្រាប់សង់ធ្វើនៅសង្ឃកម្មនានាមានឧបោសថកម្មជាដើមហើយនៅក្នុងព្រះពុទ្ធសាសនាព្រះវិហារនេះគឺជាគ្រឹះមួយជាទីកន្លែងមួយជានិមិត្តរូបមួយដ៏សំខាន់របស់ព្រះពុទ្ធសាសនារបស់យើងដូច្នេះសូមឲ្យអស់លោកទាំងអស់គ្នាតាំងចិត្តដោយសេចក្តីជ្រះថ្លានិងមេត្តាធម៌ផ្សាយបុណ្យផ្សាយកុសលសូមឲ្យសុខសន្តិភាព ភាពកំកាងរੂរឿងចម្រុងចម្រើនដល់យើងទាំងអស់គ្នាជាខែមរៈជុនក៏ដូចជាប្រជាជាតិទូទៅក្នុងសកលលោកដែលបានទទួលនៅបុណ្យកុសលរបស់យើងទាំងអស់គ្នានៅក្នុងថ្ងៃនេះសូមអនុមោទនាសូមអនុមោទនាបុណ្យកុសលជូនជំនូនចតាមេត្តាបិតាបុព្វការីជនរបស់យើងបាទ Thank you.